ទស្សនៈនយោបាយអ្នកកសាងនិងពួកអ្នកបំផ្លាញគឺមិនដូចគ្នាទេប្រវត្តិសាស្ត្រកម្ពុជាបានបង្ហាញយ៉ាងច្បាស់ថាប្រទេសដ៏កំសត់មួយនេះបានឆ្លងកាត់ដំណាក់កាលដ៏ឈឺចាប់សង្គ្រាមបែកបាក់ដែលបានធ្វើឲ្យទឹកដីដែលធ្លាប់តែជាមហានគរដ៏ធំសម្បំខ្លាចទៅជារួមតូចបាត់បង់ជាបន្តបន្ទាប់ដោយសារការឈ្លានពានពីបរទេសព្រោះតែខ្មែរមានសង្គ្រាមហែកហួរផ្ទៃក្នុងដណ្ដើមរេចអំណាចគ្នា បដ្ឋពិសោធន៍ឈឺចាំបានបន្សល់ទុកឲ្យកូនខ្មែរចំនួនក្រោយបានរៀនសូត្រពីប្រវត្តិសាស្ត្រនេះដើម្បីជៀសវាងដាលជន់ដានចាស់របស់អ្នកចំនួនមុនឲ្យប្រឹងប្រែងដឹកនាំកសាងប្រទេសជាតិដោយការប្រុងប្រយ័ត្នបំផុតឲ្យត្រូវដំកល់ផលប្រយោជន៍ជាតិនិងប្រជាជនជាធំជានិច ក៏រំលឹកថានៅក្នុងទសវត្សឆ្នាំ1970កម្ពុជាបានខ្លាំងជាទីតាំងរងគ្រូមួយដោយសារសង្គ្រាមដណ្ដើមអំណាចភូមិសាស្ត្រនយោបាយរបស់ប្រទេសមហាអំណាចពេលនោះនៅក្នុងនាមជាប្រទេសតូចដែលតើបរួចផុតពីរបបអណានិគមបារាំងផងកម្ពុជាបានធ្លាក់ចុះជាប្រទេសតົນខ្សោយមួយ នៅថ្ងៃទី17ខែ៣មេសាឆ្នាំ1975កម្ពុជាបានរអិលធ្លាក់ចូលក្នុងស្ថានភាពមហន្តរាយក្រោមការដឹកនាំរបស់ប៉ុលពតក្នុងរបបវីរភិគិតដ៏យង់ឃ្នងអស់រយៈពេល74ឆ្នាំដែលធ្វើឲ្យប្រទេសដ៏កំសត់នេះខ្ទេចខ្ទីស្ទើរតែទាំងស្រុង អ្វីដែលគឺកត្តសំខាន់ខាងនោះគឺការពីប្រទេសជាតិធ្លាក់ដល់ចំណុចសូន្យលើគ្រប់វិស័យហើយនោះប្រជាពលរដ្ឋខ្មែរបានរងគ្រោះដោយការកាប់សម្ลับដកខូខៅរបស់ពួកប៉ុលពតនិងត្រូវបានបញ្ខំឲ្យធ្វើការលើកកម្លាំងបងអត់អាហារនិងឃុំឃាំងធ្វើទ ිර នកម្មដោយគ្មានកំហុសប៉ុលពតយល់ថាខ្លួនជាអ្នកកសាងប្រទេសជាតិនិងសង្គមប្រជាធិបតេយ្យដ៏ស្អាតស្អំមួយប៉ុន្តែជាក់ស្តែងมันដូចអ្វីដែលពួកគេកិត្តនោះឡើយ គឺប៉ុលពតមិនត្រឹមតែមិនបានកសាងប្រទេសកម្ពុជាឲ្យរីចចម្រើននោះទេថែមទាំងបំផ្លាញកម្ពុជាឲ្យវិលស្ទើដល់រឹសគល់ទៅវិញ នៅដើមឆ្នាំ1979ជាភពសំណាងល្អណាស់សម្រាប់ប្រទេសកម្ពុជាដែលបានជួបប្រ ස បនឹងមេដឹកនាំថ្មីក្រោយបិទទំព័រប្រវត្តិសាស្ត្រដ៏ជូរចត់របស់ខ្លួនគឺលោកហ៊ុនសែនកូនកសិករខ្មែរដែលបានចូលរួមយ៉ាងសកម្មនឹងជាមេដឹកនាំមួយរូបក្នុងចលនាតស៊ូរំដោះប្រទេសជាតិពីរបបប្រឡាយពូចាស់ហើយបានចាប់ផ្ដើមកសាងជាតិឡើងវិញពីបាត់ដៃតទៅទេ ប្រវត្តិសាស្ត្រកម្ពុជាបានសរសេរពីប្រវត្តិបូររះខ្លាំងលោកហ៊ុនសែនថាជារដ្ឋបូររះដែលបានបដិជផ្តាមនរមកម្ពុជាមករកសឹកសន្តិភាពពេញលិងដោយពេលបច្ចុប្បន្នតាមរយៈនយោបាយឈ្នះឈ្នះរបស់លោកដែលបានដាក់ចេញនៅថ្ងៃទី29ខែធ្នូឆ្នាំ1998គេនៅចាំបានថានៅពេលលាងកាន់ដំណែងជានាយករដ្ឋមន្ត្រីដំបូងដំបងលោកហ៊ុនសែនបានប្រឈមនឹងការលំបាកជាច្រើនរាប់មិនអស់ ព្រោះតែប្រទេសកម្ពុជាជាប្រទេសដោះក្រីក្រនិងគ្មានអ្វីទាំងអស់លោកហ៊ុនសែនធ្លាប់បានរំលឹកថាក្នុងនាមជារដ្ឋមន្ត្រីការបរទេសដែលស្ថិតក្នុងវ័យមិនទាន់គ្រប់27ឆ្នាំផងលោកជារដ្ឋមន្ត្រីការបរទេសដែលមានវ័យក្មេងជាងគេបំផុតលើពិភពលោកហើយត្រូវបានឡង់កានដំណាញក្នុងក្រីដល់កំសត់ជាងគេផងដែរ លោកខុនសានលើកឡើងថាលោកមិនមានសំបីតែសំលៀកបំពែកនិងស្បែកជើងសំរុំដើម្បីទៅចូលរួមប្រជុំជាមួយបੰดาប្រទេសនានាសំបីតែកិច្ចប្រជុំកម្រិតពិភពលោកក៏លោកមានត្រឹមតែសំលៀកបំពែកនិងស្បែកជើងកញ្ចាស់រើសពីកំណោះចោលក្នុងក្រុងភ្នំពេញដែលមានមកខាងតូចនិងមកខាងទៀតធំជាការពិតណាស់កម្ពុជាពេលនោះអ្វីក៏អត់ខ្វាត់គ្រប់យ៉ាង បានទាមទារនឹងការខិតខំប្រឹងប្រែងនឹងការអត់ធ្មត់ខ្ពស់បំផុតមេដឹកនាំកម្ពុជាគឺលោកហ៊ុនសែនបានខិតខំពុះពៀរជំនះរាល់គ្រប់ឧបសគ្គ្រប់បែបយ៉ាងទំរួមបានដោយសពថ្ងៃនេះលោកហ៊ុនសែនថាលោកធ្លាប់លំបាកហើយលោកមិនចង់ឲ្យកូនខ្មែរចំនួនក្រោយក្រោយលំបាកដោយលោកទៀតនោះទេ ការដឹកនាំប្រទេសជាតិនិងប្រជាជនជាចិញ្ចិញពីភាពក្រីក្រនិងជំរុញការអភិវឌ្ឍរហូតមានការរីចចម្រើនគ្រប់វិស័យដោយពេលបច្ចុប្បន្នគឺមិនមែនជារឿងងាយស្រួលនោះទេនៅក្នុងទស្សនៈជាអ្នកស្នេហាជាតិដបិទ្ធប្រកាសលោកហ៊ុនសែនតែងតែចង់ឲ្យមានការបង្រួបបង្រួមជាតិពីផ្នែកគ្រប់ភៀកគីដើម្បីរួមគ្នាវិញជាថ្លងមួយកសាងប្រទេសឡើងវិញពីគំនរផេះផង់ឲ្យរីចចម្រើនដោយប្រទេសជឿនលឿននានាលើសកលលោកដែរ ប៉ុន្តែនៅក្នុងដំណាក់ការកសាងនិងអភិវឌ្ឍប្រទេសជាតិក៏មានក្រមអ្នកចាំបំផ្លាញនិងរៀបរៀងការអភិវឌ្ឍនៅកម្ពុជាផងដែរពួកគេភាកចានត្រូវបានគេដឹងថាធ្លាប់រស់នៅសក្ស្រូនៅក្រៅប្រទេសហើយមិនដែលបានឆ្លងកាត់ពេលវេលាដល់វេទនានៅក្នុងសម័យសង្គ្រាមនិងរបបប្រល័យពូជសាសន៍នោះទេ ក្រមប្រជាងជ្រុលនិយមបានប្រាស្រ័យនូវនយោបាយដែលពោពេញទៅដោយល្បិចកលនិងធ្វើការរិះគន់លើរដ្ឋសកម្មភាពរបស់រដ្ឋរដ្ឋាភិបាលដើម្បីបំផ្លាញនឹងជំនន់បុលិកកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋរដ្ឋាភិបាលស្របច្បាប់ដោយចង់បដូររំលំរដ្ឋរដ្ឋាភិបាលដោយការជួយជ្រោមជ្រែងពីបរទេសនៅពីក្រោយខ្នងក្រុមអ្នកបំផ្លាញតាំងតែឧត្តមបំផោងខ្លួនថាពួកគេមានចំណេះដឹងមានសមត្ថភាពនិងមានមនសិការស្នេហាជាតិ ប៉ុន្តែជាក់ស្ដែងពួកគេបានធ្វើសកម្មភាពជាច្រើនដើម្បីរៀបរៀងការរឹតចម្រើនរបស់កម្ពុជាដោយប្រើសមត្ថភាពរបស់ពួកគេដើម្បីអំពីវិញយកកុំអោយបរទេសទាំងទំនឹងពីកម្ពុជាការទីមទីអោយបរទេសដាក់តនកម្មលើកម្ពុជានិងជំរុញអោយអ្នកវិញយកបរទេសគុំមកវិញយកនៅកម្ពុជាក្រៅពីធ្វើចលនាញុះញង់នៅក្រៅប្រទេសគេនៅចាំបានយ៉ាងច្បាស់ថាពួកអ្នកបំផ្លាញ ក៏ធ្លាប់បានដឹកនាំចលនាប្រឆាំងក្នុងស្រុកឲ្យងើបឡើងប្រឆាំងបះបោបង្កចលាចលវាកំទេចដុតបំផ្លាញទ្រព្យសម្បត្តិសាធារណៈនិងឯកជនក្នុងកំឡុងពេលដែលពួកគេនៅក្នុងប្រទេសផងដែរទាំងនេះគឺជាសកម្មភាពជាក់ស្ដែងដែលបង្ខំពិចារឹកនៃអ្នកបំផ្លាញជាតិដែលខុសផ្លាយទាំងស្រុងពីអ្នកកសាងជាតិចុះមកដល់សម័យបច្ច័យវិជាកាន់តែទំនើបជឿនលឿន ក្រមអ្នកបំផ្លាញក៏បានប្រាស្រ័យមិត្តសួបាយបណ្ដាញផ្សព្វផ្សាយសង្គមដើម្បីបង្កើតជាព័ត៌មានคล้ายคล้ายបំពល់និងញុះញង់ប្រជាជនក្នុងចេតនាបំផ្លៃការបិទនិងទាត់ចោលនូវកិច្ចខិតខំប្រឹងប្រែងនិងសមត្ថផលនានាដែលរដ្ឋាភិបាលកសាងឡើងដោយលំបាកសរុបមកវិញអ្នកកសាងគឺកិត្តតាមពិខិតខំអភិវឌ្ឍប្រទេសជាតិដើម្បីភាពរីចចម្រើននិងភាពសម្បូរសប្បាយរបស់ប្រជាជនទូទាំងប្រទេស ត oi ២នេះពួកអ្នកបំផ្លាញវិញពួកគេតាំងតែបង្កើតគំនិតដើម្បីរកវិធីបំផ្លាញសមត្ថផលដែលត្រូវបានកសាងឡើងដោយលំបាកដូច្នេះប្រជាជនទូទៅគួរតែវិតម្លាយឲ្យបានត្រឹមត្រូវនិងសុក្រឹតយុទ្ធធរចំពោះអ្នកកសាងនិងអ្នកបំផ្លាញជៀសវាងអ្នកខ្លះពែកស្បែកមុខជាអ្នកស្រឡាញ់ជាតិប៉ុន្តែធ្វើសកម្មភាពបំផ្លាញជាតិឲ្យអស់ទៀងអ្នកមិនដឹងការពិតឲ្យចូលរួមជាមួយពួកគេដោយមិនដឹងខ្លួន ជាការពិតគេសង្កេតឃើញថាយុវជនសម័យថ្មីមួយចំនួនតូចអាចមើលឃើញថាអវ័យដែលខ្មែរកំពុងមាននៅពេលនេះគឺវិហាក់ដូចជាសាមញ្ញបើប្រៀបធៀបនឹងប្រទេសក្នុងតំបន់ប៉ុន្តែបើប្រៀបពីពេលដែលកម្ពុជាងើបចេញពីគំនរផេះផង់ក្នុងស្ថានភាពក្រខ្សត់ទៅពឹងថាកម្ពុជាបច្ចុប្បនខុសផ្លៃពីដើមឆ្នាំ1979ឆ្ងាយខ្លាំងណាស់ អ្នកខ្លះឃោសនាថាកម្ពុជាមិនមានអវ័យរីកចម្រើនឬក៏ដើរយឺតជាដើមប៉ុន្តែបើសិនជាយើងស្កត់កម្ពុជាពេទ្យយើងនឹងដឹងថាពាក្យនេះគ្រាន់តែជាសាញុះញង់តែប៉ុណ្ណោះសូមប្រងប្រយ័ត្នការធ្លាក់ចុះក្នុងអន្តៈពួកអ្នកបំផ្លែងកម្ពុជាដោយឈាមត្រជាកឲ្យคล้ายខ្លួនជាឧបករណ៍នយោបាយរបស់ពួកគេដើម្បីបំពេញមហិច្ឆតាដណ្ដើមអំណាចដោយមិនស្របច្បាប់ ការរួមចំណែកធ្វើឲ្យប្រទេសជាតិធ្លាក់ក្នុងស្ថានភាពវឹកវរស្មើនឹងការរួមដៃទាញទម្លាក់ប្រទេសកម្ពុជាឲ្យហិនហោចខ្ញុំសង្ឃឹមថាប្រជាពលរដ្ឋកម្ពុជាដែលមានមនសិការស្នេហាជាតិពិតប្រាកដមិនជាតិនិយមជ្រុលរហូតងងឹតងងុលមើលមិនឃើញចំណុចគ្រោះថ្នាក់ទាំងនេះឡើយ សូមចាប់ផ្ដើមចូលរួមកសាងជាតិយើងតាមរយៈស្មារតីស្រឡាញ់និងជ្រុំជ្រែងរិទ្ធរដ្ឋភិบาลក្នុងដំណើរលើផ្លូវដ៏ត្រឹមត្រូវនាំកម្ពុជាឈានទៅមុខជាជាងការវិបម្បាក់បងអាក់ឲ្យរាំងស្ទះទៅមុខមិនរួច កម្ពុជាសម័យបច្ចុប្បន្នបាននឹងកំពុងដឹកនាំដោយលោកហ៊ុនម៉ាណែតកូនប្រុសច្បងរបស់លោកហ៊ុនសែនអ្នកបន្តវេនថ្មីរូបនេះបាននឹងកំពុងបំពេញតួនាទីជាប្រមុខដឹកនាំកម្ពុជាដែលពោពេញទៅដល់សមត្ថភាពខ្ពស់និងភាពស្វាហាប់ច្បាស់លាស់ឈលលើស្មារតីជាតិនិយមនិងដាក់ចេញនូវគោលនយោបាយសំខាន់សំខាន់ជាច្រើនដែលប្រដៅសំខាន់ទៅលើសុខតុកនិងជីវភាពរស់នៅរបស់ប្រជាជន ជាពិសេសគឺដើម្បីបំរើបបផហេតជាតិមាតុភូមិបន្តពីឪពុករបស់លោកដោយពាក្យចាស់លោកពលថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់លោកហ៊ុនម៉ាណែតបាននឹងកំពុងបំពេញសុបិនជីច្រើនទៀតដែលឪពុករបស់លោកចង់សម្រេចនោះគឺ ការដឹកនាំប្រទេសកម្ពុជាឲ្យប િવ វត្តคล้ายជាប្រទេសអ្នកមានប្រជាជនមានចំណុះខ្ពស់រស់នៅកាន់តែសុខស្រួលមហិច្ឆតារបស់អ្នកកសាងគឺបែបនេះឯងគឺដាក់ជិញលើផែនការនិងប្រឹងប្រែងសម្រេចលើផែនការក្នុងគោលដៅបន្តកសាងនិងអភិវឌ្ឍប្រទេសជាតិឲ្យកាន់តែរីកចម្រើនដោយពៅធីដាវ៉ាន់